បាទសូមអនុញ្ញាតក្រុមនឹងជំរាបសួរសម្ដេចទ្រង់ឯកឧត្តមលោកស្រីអ្នកនាងកញ្ញាជាពិសេសប្រិមិត្តដែលនិយមតាមដានទស្សនារកាសាយរបស់អង្គភាពសាព័រមាន BKK News នៅគណៈវិលស្មារនេះគឺម៉ោង 9:50 នាទីត្រូវនឹងថ្ងៃទី10ខែធ្នូឆ្នាំ2019ដែលខ្ញុំបាទបុលែងកំពុងតែស្ថិតនៅចំណុចផ្លូវជាតិលេខ 6A ក្នុងសង្កាត់រិសិចៅអខណ្ឌរិសិចៅរាជធានីភ្នំពេញដែលកំពុងធ្វើបាទសេចក្តីរាយការណ៍អំពីបងស្រីម្នាក់កើតទុក្ខមិនសុខចិត្តបាទដែលគាត់អបបានបញ្ជាក់ប្រាប់ថាបងប្រុសអម្នាក់ដែលគាត់អត់ស្លៀកពាក់ជាបាទធ្វើការជាយោធាហ្នឹងគឺអបបានមកបង្កាត់ភ្លើងស្នេហាជាមួយគាត់ទាំងខ្លួនគាត់មានគ្រួសាររួចទៅហើយហើយទាំងបងប្រុសដែលធ្វើការជាយោធាមួយកន្លែងហ្នឹងក៏គាត់មានគ្រួសាររួចទៅហើយធ្វើក៏ប៉ុន្តែបាទអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺបងស្រីកើតទុក្ខមិនសុខចិត្តបានពឹងឲ្យអ្នកសារព័ត៌មានបាទអត់ធ្វើការអបសុខសាយបាទចំពោះករណីដែលគាត់បាទឆោបោកមិនដឹងថាឆោបោកអីយ៉ាងម៉េចទេទៅទៀតយើងទៅជួបគាត់ទាំងអស់គ្នាបាទនេះគឺជាបងស្រីដែលគាត់កើតទុកទៅអមបងប្រុសម្នាក់ដែលគាត់អាអាងបាទថាស្រឡាញ់គាត់ឥឡូវគឺបានបាទធ្វើទាំងអូរូបរាងបាទរូបរាងចិត្តរបស់គាត់ឥឡូវគាត់បានមកជួបអ្នកសារព័ត៌មានឥឡូវជួបទៅគាត់ទាំងអស់គ្នាបងជំនាញដំបងមកឲ្យជួយបញ្ជាក់បាទមានឈ្មោះដែរបងខ្ញុំឈ្មោះយុសុភាពបាទយុសុភាពចាបាទហើយសប្តាហ៍បងរស់នៅភូមិអីសង្កាត់អីបាទភូមិអីភូមិអីភូមិឃ្លាំងសាំងភូមិឃ្លាំងសាំងបាទភូមិឃ្លាំងសាំងនៅភូមិឃ្លាំងសាំងសង្កាត់សៃកៅខណ្ឌសៃកៅបាទបងអាចបញ្ជាក់បានទេបងដំណើរសាច់រឿងរបស់បងពីដំបូងឡើងយ៉ាងម៉េចពីដំបូងឡើងដូចថាយើងនៅចិត្តគ្នាអ្នកចិត្តខាងចឹងរាប់អានជ្រៀកផឹកស៊ីជ្រៀងអីជាមួយគ្នាហើយចឹងពីដំបូងហ្នឹងដូចថាគាត់ចេះតែនិយាយមួយយើងដូចប្អូនស្រីអញ្ចឹងរាប់អានគ្នាអញ្ចឹងជាមួយប្តីយើងអីអញ្ចឹងដល់ពេលដល់យូរទៅដូចថាប្តីយើងអត់សូវល្វីល្វល់ពេលដែលយើងថ្ងៃមួយខ្ញុំឈឺគ្រុនពោះវៀនគ្រុនខ្លាំងខ្ញុំចេញទៅធ្វើការទៅខ្ញុំទៅដាក់សរុំឲ្យប្តីជូនទៅទោះប្តីជូនទៅតម្លាក់នៅពេទ្យចោលទៅតម្លាក់នៅពេទ្យចោលដល់ពេលខ្ញុំមកពីពេទ្យវិញខ្ញុំកាន់សរុំជិះម៉ូតូដប់មកខ្លួនឯងដល់ពេលគាត់នឹងឃើញស្អែកឡើងក៏គាត់សួរថាថេបានទៅដាក់សរុំម្នាក់ឯងអត់ប្តីអត់ជូនអីចឹងខ្ញុំក៏និយាយរៀបរាប់ប្រាប់ទៅដល់អញ្ចឹងទៅທາງប្តីអញ្ចឹងអត់យល់ចិត្តប្រពន្ធអត់អីអញ្ចឹងទៅដល់ពេលហើយគេឲ្យគេជួយទិញថ្នាំទិញអីឲ្យលេបអីអញ្ចឹងពេលខ្ញុំនៅដេកឈឺដាក់សរុំហ្នឹងគេទិញបបោទិញសាច់ផាត់អីយកទៅឲ្យបាទអញ្ចឹងក្រោយមកទៅជាញ័យដូចបងប្អូនរហូតមកយូរប្រហែលជាបានប្រហែលជាមួយឆ្នាំមួយឆ្នាំហ្នឹងគេតែញ័យថាប្តីអញ្ចឹងឲ្យខ្ញុំហ្នឹងលែងទៅអញ្ចឹងអានឹងខានបណ្ណនឹងធួងការពីអញ្ចឹងដល់ពេលអញ្ចឹងគេថាឲ្យខ្ញុំលែងទៅយកអីទៀតបើប្តីមិនយល់ចិត្តអញ្ចឹងអញទៅនឹងជួបអញឯងដល់មិនយល់ចិត្តលែងទៅបើបងឯងលែងប្តីបានយ៉ាងយូរមួយអាទិត្យបងទៅដល់ម៉ែឪហើយបងលែងប្រពន្ធទៅដល់ម៉ែឪហើយអញ្ចឹងប្រាប់ថាលែងប្រពន្ធគេចោលដែរហ្នឹងហើយគេលែងតែឈ្មោះគេបងខានបណ្ណខានបណ្ណឯងគាត់ធ្វើការណាដែរគាត់ធ្វើការនៅសាលាសកលវិទ្យាល័យកាពិជាតិនេះអូហ្នឹងហើយមានតំណរៈសាក់ប៉ុណ្ណាដែរគាត់សាក់4កលាបាទបាទហើយដំបងនិយាយពីលក្ខណៈហេតុដំបងហើយបងជាមួយនឹងប្តីបងហ្នឹងបានឆ្លោះគ្នាពេលពូថាគាត់យកលេខសុំលេខទូរស័ព្ទសុំលេខទៅឲ្យតែនិយាយលួងលោមយើងល្អដល់ហើយចា
ឲ្យយើងបាក់ចិត្តណាបាទដល់ពេលហើយប្តីក៏មិនដឹងដែរដល់យូរយូរទៅប្តីចាប់បានសំឡេងនៅក្នុងទូរស័ព្ទយើងនិយាយហ្នឹងបាទបាទបាទទៅប្តីក៏រឿងឆ្លោះម៉ាសាជាពីសាទៅក៏គេជាថាលើកលែងឲ្យយើងកែខ្លួនតែហ្នឹងហើយតែយើងថាជាជឿគេសំដីថាគេល្អជាងប្តីអញ្ចឹងណាបាទជាជឿជឿរហូតហើយបងឯងក៏ព្រមជឿគេដែរទៅជឿបងឯងគេធ្វើល្អរហូតមិនដែរមានកលែងអាក្រក់ទេបាទហើយគេទៅហូបទិញសាច់កាប់ទិញឆ្នាំទៅឲ្យទៅផ្លែហ្មងទិញឲ្យរហូតឲ្យតែយើងឈឺមានឆ្នាំមានអីចឹងណាតែយល់ចេះសួរថាជានៅហូបបាយបានអត់ចេះនិយាយសួរយើងរហូតចាបាទហើយចុះដល់ពេលបន្ទាប់ពីនឹងមកទៀតបងឯងគេប្របួលតាណាខ្លះហើយឮសូថាប្របួលទៅផ្ទះសំណាក់ឲ្យដកទូថាអីមិនទេបងរៀបរាប់មកប្របួលច្រើនច្រើនដងប៉ុន្តែចេះថាគាត់ប្របួលទៅបោកចឹងគាត់ចេះថាអត់បោកទេបងទទួលខុសត្រូវទាំងអស់បាទហើយគាត់ប្រហែលជាអាយុប៉ុន្មានហើយគាត់អាយុ40ក្រាស់ហើយតែបងសុំ48ពេលដែលបងគាត់ទៅជាប្តីបងដល់មិនមានភាពសិតស្រាលគ្នាធ្វើឲ្យបងមានការបាក់ទឹកចិត្តបាក់អីហ្នឹងណាហើយពេលនោះគឺមានបកគោម្នាក់ហ្នឹងគឺមានការចូលទៅលួងលោមបងបាទពេលនោះដែរអារម្មណ៍របស់បងយ៉ាងម៉េចដែរយើងជឿគេហ្មងជឿគេទាំងស្រុងហ្មងជឿទាំងស្រុងបាទអ្វីដែលបងជឿគេហ្នឹងយ៉ាងម៉េចបានធ្វើឲ្យទំនុកចិត្តបងឯងជឿគេបដាល់ទំនុកចិត្តឲ្យយើងឲ្យជឿហ្មងបាទគាត់ធ្វើឡើងគាត់បញ្ជាក់មិនខ្លះបងនិយាយបានការលួងគាត់ហ្នឹងលងលោមថាបើប្តីអត់យល់ចិត្តចៃគេលែងគ្នាយកគ្នាយើងកុំឲ្យគេខ្លាចតែស្អប់គ្នាទេបើយើងស្រឡាញ់គ្នាចឹងខ្លាចអីហ្នឹងហើយចាំមកថាករណីនេះគឺករណីបោកណាហើយដល់ពេលយូរប្រហែលជា2ឆ្នាំមក2ឆ្នាំហើយបានប្តីដូចថាដឹងបែកការអីចឹងឆ្លោះគ្នាមកយប់ខ្ញុំក៏ប្របួលគ្នាមកលែងនៅសង្កាត់ហ្នឹងបាទមកលែងគ្នាទៅខ្ញុំចាញ់ទៅនៅផ្ទះជួលទៅហើយបាទតាំងពីលែងមកពីថ្ងៃលែងមកខែ2ថ្ងៃទី18ឥឡូវដល់ខែ2ថ្ងៃទី18ខ្ញុំលែងហើយគ្នាមួយឆ្នាំហើយគាត់អត់ទាន់លែងទេបាទពេលដែលពេលគាត់ឆ្លោះគ្នាមួយយើងគាត់ថាបាននាងឯងលែងគ្នាហើយឃើញអាសេងហ្នឹងនៅទៅរហូតអញ្ចឹងអញលែងគ្នាមិនខ្មិចបាទអញ្ចឹងបែរថាគេថាគេអត់អាចលែងប្រពន្ធគេប្តីរបស់យើងដែរចាញ់ចូលហ្នឹងហើយតែប្តីតែពិតចាញ់ចូលមកមើលកូនចាញ់ចូលតែមើលកូនទៅសួរកូនទៅកូនទៅរៀនជីកង់ខ្លួនឯងព្រោះអីកូនតែអាយុ7ឆ្នាំ8ឆ្នាំហើយគេកំរៀងកំហែងអីអត់ពេលដែលចាប់ដើមត្រូវគ្នាហើយនេះពេលរៀបបែកគ្នាវិញនេះមានកំរៀងហែងអីបានអត់ឆ្លាក់បានអត់សារកាត់ពីដល់ថ្ងៃហ្នឹងថ្ងៃហ្នឹងគេតេថាបងចង់ជួបអូនបាទហើយទៅថាទៅជួបអូនជួបធ្វើអីថាជួបបងអត់ធ្វើអីទេគាត់ទៅជួបនិយាយល្អល្អទេនិយាយអញ្ចឹងដល់ពេលទទួលជួបហើយប្តីហ្នឹងតែទៅសួររឿងកូនចេញមកប្រមាណអីហ្នឹងគាត់លើទូរស័ព្ទថាចេះពីណាតែមកថាគេចាប់អារម្មណ៍ហ្មងថាប្រកាសជាប្តីអញ្ចឹងតែគេអត់និយាយគេមកឆក់កបោបខ្ញុំនេះកបោបហ្នឹងឡើងដាច់អស់ខ្សែអូលីងឆក់កបោបបងប្អូនអីទេឆក់យកទូរស័ព្ទដើម្បីឆក់ឆក់ទៅដើមគ្នាហ្នឹងយកទូរស័ព្ទខ្ញុំព្រោះអីទូរស័ព្ទខ្ញុំនេះហើយប្តីតែមកសួរកូនអីថាចេញមកប្រមាណអីចឹងហើយខ្ញុំអត់ឲ្យខ្ញុំថាមានប្អូនតែមកសួរចេញមកប្រមាណបាទទៅគេអត់ជឿទេថាអត់មានទេមានប្អូនទេទៅដើមគ្នាបតៃបតបគ្នាក៏ច្រានខ្ញុំឡើងដួលនេះឡើងជួមឡើងដាច់ឈាមមិនឈាមអីទៀតបាទហើយដែរក៏ខ្ញុំហៅគេម្ចាស់ផ្ទះហ្នឹងឲ្យមកជួយហើយលុះនៅណាឥឡូវតែសុខភាពកើតមិនកើតនៅណាបងមិញហ្នឹងកើតនៅផ្ទះសំណាក់ចឹងហើយគាត់ប្របួលទៅនោះប្របួលខ្ញុំថាអត់ទៅទេគាត់ទេ
អត់ធ្វើអីទេគាត់តែមកនិយាយគ្នាទេចុះពីមុនមានតំណាក់របស់គ្នាជ្រៅជាងនឹងទៀតអត់មកទៅពីមុនមកមានបាទចាមានដល់ពេលឥឡូវហ្នឹងគឺដល់ពេលដល់ពេលអាលើកចុងក្រោយនេះគឺអត់យើងអត់ព្រមទេអត់មិនគេមិនទាន់ធ្វើអីទេទៅដល់ហ្នឹងមិនទាន់បាននិយាយគ្នាទេប្តីហ្នឹងទេតែគេលឺសំឡេងទូរស័ព្ទដល់លឺសំឡេងទូរស័ព្ទខ្ញុំក៏ដាក់កបោកដែលចុះចឹងគេទៅឆក់ឆក់ខ្ញុំក៏ខ្ញុំយកវិញខ្ញុំថាប្អូនខ្ញុំតែមកហើយមិនទៅជួចាញ់មកម៉ានទៅគេអត់ជឿក៏ដាំបតៃបតបគ្នាបាទគេថាអញសង្ស័យនឹងឯងមករយៈហ្នឹងអាសេងទៅនៅជាមួយអញ្ចឹងណាថាខ្ញុំអញ្ចឹងហើយទៅខ្ញុំក៏ថាចេះហើយចាំទៅនៅជាមួយវាមិនហិចជប់ម៉ែនឹងលែងប្រពន្ធនៅបានជាមកហួងហែងខ្ញុំបាទហើយដល់ពេលហើយក៏ថាអត់និយាយមិននិយាយរឿងលែងលែងឯងឯងក្បត់អញឯងឯងក្បត់អញបាទអញ្ចឹងមកថាតាណាក្បត់មកប្រកបមិនប្រកបឲ្យប្រកបគឺខាងប្រុសឯងតែពុតធៀបពុតទេណាដោយសារតែខ្លួនឯងអត់ទាន់មកលែងប្រពន្ធឡើយគាត់បានលែងទេហើយបងឯងបែកបាក់ប្តីប្រពន្ធមកខាមួយឆ្នាំហើយចិត្តមួយឆ្នាំហើយបងយកឃើញយ៉ាងម៉េចអ្វីដែលគាត់បានហៅថាការលុំលងបងហើយធ្វើឲ្យទឹកចិត្តបងហ្នឹងលងទាំងស្រុងជាមួយគាត់ហើយឈានទៅដល់ថានឹងទៅដល់ម៉ែអើបងឯងទៀតបាទហើយបន្តទៅនេះបាទជាគាត់ចោលប្រកាសថាបងឯងនៅតាក់តងជាមួយប្តីបងឯងបាទជាគាត់ថាអត់បានលែងប្រពន្ធវិញហ្នឹងហើយតើបងយកឃើញថាគាត់ជាលក្ខណៈកិច្ចវេះយ៉ាងណាដែរយកឃើញថាគាត់កិច្ចវេះហើយគាត់ក៏ហកគាត់មកព្រោះអីមិនមែនថាខ្ញុំចង់ឲ្យគាត់បែកបាក់គ្រូសាទេប៉ុន្តែគាត់អ្នកធ្វើឲ្យខ្ញុំបែកមុនគាត់អ្នកនិយាយថាអូនឯងខ្លាចអីគាត់តែលែងលះប្តីយើងស្រឡាញ់គ្នាតាយើងមិនមែនស្អប់គ្នាណាខ្វះអីគេលែងគ្នាមកកណោបែកបាក់គ្នាហើយដល់ពេលអញ្ចឹងខ្ញុំជាជឿណាជាជឿហើយដល់ពេលមកដល់ពេលហ្នឹងខ្ញុំគិតថាគាត់បោកខ្ញុំទេគាត់ក៏ហកខ្ញុំទទួលស្គាល់ក៏ដូចជាបងមានការអាសងចិត្តបងស្រងទៅលើគាត់ហ្នឹងរយៈពេលប្រហែលថ្ងៃប្រហែលខែថោកទៀតថោកទៀតចុះអ្វីដែលបងថាតអ្នកតឡងជាមួយគាត់តឡងមកនេះថោកទៀតហើយជាប់គប់អាចជាប់ហើយជា3ឆ្នាំចូល4ឆ្នាំហើយបាទហើយបងយកឃើញយ៉ាងម៉េចក្នុងអំឡុងពេល3ឆ្នាំការតអ្នកតឡងជាមួយគាត់ហ្នឹងមិនដែរមានក្បាលស៊ីជម្រៅគ្នាយ៉ាងណាដែរវាស៊ីជម្រៅហើយព្រោះអីយើងដូចថាដាក់ចិត្តទៅវិញទៅមកប៉ុន្តែខ្ញុំជឿគាត់ទាំងស្រុងហ្មងតែពេលមកដល់ពេលហ្នឹងគាត់ដឹងថាគាត់បោកខ្ញុំគាត់កុហកខ្ញុំបាទចំពោះបងនៅថ្ងៃនេះតែម្ដងបងមានរឿងអីកើតហេតុចំពោះបងយ៉ាងខ្លាំងអីបងមកដល់ប៉ុស្តិ៍ដើម្បីមានការអសុំអន្តរាគមថាឲ្យនាំខ្លួនគាត់ចូលឲ្យគាត់ដោះស្រាយរឿងដំបូងមិនដែរបាទមកឈិតមកដល់ប៉ុស្តិ៍ហ្នឹងទៅពេលនេះគាត់តែហៅខ្ញុំឲ្យទៅជួបបាទពេលនោះបងនៅណាដែរទៅជួបខ្ញុំនៅក្នុងរោងចក្រក្នុងរោងចក្រចាបងបម្រើការនៅក្នុងរោងចក្រថ្ងៃនេះបាទហើយយ៉ាងម៉េចទៀតបងពេលដែលបងចេញពីរោងចក្រហ្នឹងមិនទេមកជួបគាត់ទៅមិននិយាយនឹងសងទេនឹងបងនិយាយបាទដល់មកជួបគាត់ទៅអត់ទាន់បាននិយាយគ្នាអីទេសម្លេងទូរស័ព្ទមានសម្លេងទូរស័ព្ទគាត់ហ្នឹងក៏ស្ទុះយកទូរស័ព្ទមើលថាពីណាទេបាទព្រោះអីគាត់សង្ស័យថាមានតែប្តីបាទដល់ចឹងបានបតៃបតបគ្នារុញខ្ញុំវាយខ្ញុំច្រានខ្ញុំឡើងដួលនេះតោមកតែប្រើអំពើអសាទេបងហ្នឹងហើយហើយខ្ញុំថាចេះកុហកខ្ញុំហើយចាំបាច់វាយខ្ញុំទៅអីប្រឡែងខ្ញុំដោះប្រឡែងខ្ញុំឲ្យខ្ញុំទៅរស់នៅដោយសុខទៅបើថាមិនយកខ្ញុំបងយកឃើញយ៉ាងម៉េចឲ្យអញមកយកម៉េចបានយ៉ាងឯងនៅតាក់តងមួយប្តីបងយកឃើញយ៉ាងម៉េចដែលគាត់មិនតន់ជាត្រូវនឹងអីនឹងបងហើយបែរជាប្រើអំពើហិង្សាហើយកំរៀងកំហាយបងយកឃើញយ៉ាងម៉េចយល់ថាគាត់លែងជាមនុស្សល្អដូចពីមុនហើយពីមុនគាត់ធ្វើល្អជឿថាគាត់ល្អប៉ុន្តែឥឡូវគាត់លែងល្អដូចមុនហើយបាទចំពោះអ្វីដែលគាត់ធ្វើទង្វើទៅលើបងគាត់ធ្វើដើម្បីបោកបងរំបបងយ៉ាងឥឡូវយ៉ាងម៉េចដែរពេលនេះពេលហ្នឹងចង់ថា
ខ្ញុំខ្លាចព្រោះអីខ្លាចគាត់ធ្វើបាបបាទគាត់គំរាមថាមិនតែបងគាត់គំរាមថាបើខ្ញុំក្បត់គាត់បើខ្ញុំហ៊ានតែយកអ្នកផ្សេងគាត់នឹងសម្លាប់ខ្ញុំចោលអូយ៉ាគំរាមសម្លាប់ទៀតហ៎បាទសម្លាប់ទៀតបាទហ៊ានទៅហៅបាទហ៊ានទៅហៅឥឡូវបងសូមបង្ហាញរូបភាពអ្នកណាគំរាមបងតិចមកបងមានរូបភាពទេបងមានរូបភាពទេគាត់មានឲ្យពាក់ព័ន្ធជាមួយទូរស័ព្ទខ្ញុំបាទយកភាពមកយកភាពអូភាពបងមានរូបភាពទេអដូចជាមានកបាញ់មកណាអូភាពបងមានរូបភាពទេបងបងមានរូបភាពទេបងហៅរូបភាពយករូបភាពរូបភាពដែលហ៊ានគម្រាមសម្រាប់គេណាកូនណាបងគាត់ដឹងលេខទូរស័ព្ទខ្ញុំអាធំហ្នឹងនេះមែនបងហ្នឹងហើយបាទបងជួយចាំបងជួយចាំបងជួយចាំបាទបង្ហាញជិះបាទនេះនេះជាហ៊ានទៅសេរីជនបាទនេះគឺជារូបភាពនេះខណ្ឌវណ្ណៈបាទដែរខណ្ឌវណ្ណៈគម្រាមសម្រាប់បញ្ជាក់ថាមានការគម្រាមខណ្ឌវណ្ណៈនៅក្រសួងការពារជាតិគីឡូលេខប្រជាប្រិមត្តបាទនេះគីឡូអឺបាទនេះជាទីហ៊ានតែគម្រាមគម្រាមសម្រាប់ណាគម្រាមហ្នឹងសម្រាប់នារីណាណាអាហ្នឹងជាប់គុកអាជាប់គុកហើយថោកទៀតហ្អែងទីមួយគឺវាលួងលោមពួកម៉ាក់វាណានេះគម្រាមសម្រាប់ណាពីការនេះមកបាទតោះតទៀតបងគម្រាមសម្រាប់នារីណាណាដែលលួងលោមចាំបានថាបរោះដែលជាមុខងារជានេតាហ្នឹងគឺសាក់ប្រហែលដែរហើយគាត់ធ្វើការណាណាដែរពេលហ្នឹងគាត់សាក់4កន្លះគាត់បម្រើការនៅសកលវិទ្យាល័យការពារជាតិគីឡូ6ហ្នឹងឥឡូវបន្តពេលនេះបងរួននៅដល់មានភាពយ៉ាងម៉េចដែរឥឡូវបងរួននៅដល់មានភាពភ័យខ្លាចយ៉ាងម៉េចភ័យខ្លាចភ័យខ្លាចព្រោះអីគាត់ចេះតែគម្រាមធ្វើបាបដាក់ពាក្យបណ្ដឹងយ៉ាងណាចាដាក់ពាក្យបណ្ដឹងចូលទៅដល់គេថាម៉េចដែរបងតោះចុះឥឡូវដាក់ពាក្យបណ្ដឹងទៅបងចង់ទាមទារយ៉ាងម៉េចដែរឡើងទៀមម៉េចទៀមរយុទ្ធធរថាពីមុនមកគាត់បោកប្រាស់យើងម៉េចគម្រាមកំហែងម៉េចឲ្យគាត់នៅខ្ញុំការពារជាតិខ្ញុំសំខាន់ទីដាក់ពូនកន្លះហ្នឹងហើយគាត់លួងលោកប្រពន្ធគេលួងលោកប្រពន្ធគេអាពូនពូម៉ាក់ហ្នឹងបាទពូនពូគាត់ពូម៉ាក់របស់ពូម៉ាក់របស់ប្តីឯងដល់ពេលតែគ្រួសារតែតែចានមរៀវតែតែកិច្ចគម្រាមអញ្ចឹងហើយអញ្ចឹងគាត់លួងលោមគាត់មិនមែនលួងលោមអាព្រឹកនេះទេគាត់លួងលោមស្រឡាញ់គាត់ឆ្លៀតឱកាសបាទគាត់ឆ្លៀតឱកាសលួងលោមស្រឡាញ់បាទលួងលោមស្រឡាញ់ទៅអញ្ចឹងប្រពន្ធនេះដូចថាអាចគេលួងលោមគេធ្វើល្អយើងមិនល្អមកគេបាទតោះពេលតែគាត់មានទូរស័ព្ទមានអីតាក់តងគ្នាលេខទូរស័ព្ទទៅប្តីនឹងដឹងបាទតោះប្តីនឹងដឹងគាត់ក៏ប្តីក៏ខឹងក៏ខឹងអញ្ចឹងណាបាទតោះខឹងអីប្តីខឹងអញ្ចឹងក៏មានការអោប្តីគាត់និយាយនោះគាត់ចង់បំបែកម្បាក់គ្រួសារគេហ្មងនេះអាខណ្ឌវណ្ណៈនេះហើយវាថាវាថាបើយើងហ៊ានឡាយវាវាយវាយខ្នោះអ្នកខ្សែទៅនេះវាដល់ខ្សែនេះហើយវាតាមរករឿងគាត់រហូតតាមរករឿងគាត់រហូតដោយអត់មានចង់និយាយថាបើអត់មានគប់អ្នកខ្សែទេបាទដោយអត់មាននេះទេដោយអត់មានគាត់ជាសិទ្ធអីហើយគាត់បែរត្រូវជឿអីគាត់ដែរហ្មងអីខ្ញុំជាបងប្អូនចិត្តខាងឯងបាទគាត់ឃើញវាខឹងពេកហ្នឹងឯងគាត់ថាចេញរូបទៅចេះរហូតអីចាក់បន្តទៀតបងចាក់បន្តទៀតបងពេលឡែវាលួងលោមលើថាយើងលួងលោមទៅតោះវាមិនមែនលួងលោមអាបៀបនេះវាលួងលោមស្រឡាញ់វាលួងលោមស្រឡាញ់ប្រពន្ធគេបាទតោះលួងលោមស្រឡាញ់ប្រពន្ធគេអញ្ចឹងនិយាយនោះវាគំរុំបើប្តីបាក់គាត់ហ្មងគំរុំថាអាទាហាននោះរកសម្លាប់គាត់មែនអត់យល់អើពេលតែតាក់តងបងអីថាមិនខ្លះបាយបច្ចាក់ច្បាស់មើលពេលតែតាក់តងហ្នឹងតើតាក់តងតាមលេខទូរស័ព្ទតែអត់ទេប្តីគាត់ដឹងតើដឹងទៅតើពេលដឹងទៅគាត់ក៏មានកម្មកុសប្តីគាត់ទៅតែអញ្ចឹងកម្មកុសប្តីគាត់តើពេលកម្មកុសប្តីគាត់ប្តីគាត់ក៏បែកមកគាត់មួយរយៈអញ្ចឹងណាតើពេលប្តីគាត់នឹងទម្លាក់ដំណឹងមួយពុនគេវិញអាហ្នឹងវាដឹងវាមករើរឿងហើយវានឹងសិតអីគេវាមករើរឿងគេនេះវាមកវាយគេមកអីនេះបងយល់ឃើញយ៉ាងម៉េចដែរបងជួយបច្ចាក់ទៅមើលយល់ឃើញថាអាហ្នឹងវាថប់ទៀតអាតាហ៊ានអាស្អីគេអាវណ្ណៈនេះអាវណ្ណៈនៅប្រទេសតាហ៊ានក្រសួងការពារជាតិហ្នឹងអញ្ចឹងលើធ្វើម៉េចនិយាយឲ្យដល់នយោបាយបាទនិយាយឲ្យដល់នយោបាយរបស់គាត់ដែលមេតាហ៊ានឈ្មោះគេមេតាហ៊ានក្រសួងការពារជាតិហ្នឹងឯគេ
ដោថ្មីនេះមែនទេមែនប៉ុលសរឿននេះអីគេបាក់ទេបាក់យោបត់ទៅໃສគេនេះបាទនេះនៅក្រសួងកាប់ទៅហ៊ានក៏មានសំណពោដែរបងមានអីបាទសំណពោដល់នាយកហ្នឹងនាយកហ្នឹងណែនាំអាកូនចៅហ្នឹងតិចនៅនេះវាថោកទៀតបាទទៅហ៊ានហ្នឹងនេះបាទថោកទៀតមែនតើបងវងពិសេនបាទវងពិសេនបងដល់វងពិសេនស្នាអាដាមចំណៃហ្នឹងឯងសំណពោដល់នេះអាដាមនៃអាដាមអីគេវងពិសេនវងពិសេនវងពិសេនណែមែនអីប៉ុន្តែតែនេះគឺសម្ដេចចេសនាបាទចេសនាហ្នឹងហើយឥឡូវនេះរូបវានេះមើលហើយនេះឲ្យលឺឲ្យដឹងហ្នឹងវាចង់វាយខ្នោះអ្នកខ្សែទៀតនេះវាហ៊ានថាអ្នកខ្សែឡាយផ្សាយឥឡូវវាយខ្នោះអ្នកខ្សែទៀតគេនិយាយថាអញ្ចឹងមកអាហ្នឹងអាស្អីឯងវណ្ណៈនេះសាក់4កន្លះនេះបាទខាន់វណ្ណៈនេះសម្លេងទេបងដែលវាមានសម្លេងទេដែលវាគម្រាមសម្លេងនេះបាទអាឡូវវាបំបីបាក់គ្រួសារគេទៅពេលគ្រួសារគេហ្នឹងមកតាក់តងជាមួយប្រពន្ធគេវិញវាមករើរឿងគេហើយវាអត់មានអីមករើរឿងគេអានេះឈោបោកគេហ្មងឈោបោករើរំលោភរើរំលោភសាច់សន្តិវៈគេហ្មងបាទឡងនេះអាខណ្ឌវណ្ណៈនៅក្រសួងការពារជាតិយើងគីឡូម៉ែត្រលេខ6ផ្លូវជាតិលេខ5បងអាចបញ្ជាក់ឲ្យទៅអ្វីដែលបងប្រុសម្នាក់ដែលនៅជិតផ្ទះបងនិយាយមិញថាយ៉ាងម៉េចដែរបងការប៉ិតទេការប៉ិតហ្នឹងហើយចំពោះបងពេលនេះបងមានដើម្បីរករោគច្បាប់ដើម្បីមានការរកជំនួយសម្រាប់បងដែរមានតរឲ្យច្បាប់ជួយដោះស្រាយរឿងនិយាយទៅខ្ញុំអត់បាទប្រគល់លើបងអ្នកធ្វើការទាំងអស់ហ្នឹងជួយដោះស្រាយបងរករោគរោគជំនួយសម្រាប់បងទេបងខ្លួននៅតែភ័យខ្លាចចាំឡងដល់ភ័យខ្លាចរហូតបាទហើយឥឡូវហ៊ានចូលផ្ទះហើយដល់នេះអត់ហ៊ានហើយជាដល់ណាហ៊ានតែហ៊ានអត់មានចូលផ្ទះណាអត់មាននៅផ្ទះហ៊ានចូលផ្ទះទេចាបាទតែបាទហ៊ានចូលផ្ទះបងក្រៅបាទបងតាមរឿងរហូតអញ្ចឹងបងមានកូនហ៊ានបងមួយបងថៃមកបងហ៊ានចូលផ្ទះឈ្មោះបាទកាន់គ្រប់គ្រងដល់កាន់គ្រប់គ្រងឈ្មោះយើងខ្លាចចេះខ្លាចចេះគេតាមរឿងអីអញ្ចឹងគេគំរាមគេបាទនេះដល់ស្រីជាតិណាបាទឥឡូវនេះបងអត់នៅផ្ទះទេថ្ងៃនេះត្រូវទេបាទបងបាទនៅទេបាទមកនៅផ្ទះជួលនៅផ្ទះជួលបងផ្ទះជួលតែបងណានេះដល់ស្រីជាតិណាខ្លាចវិញបងណាបាទបាទហើយមិនបាញ់ឥឡូវខ្ញុំបញ្ជាក់ម្ដងទៀតអារឿងដែលជួបនៅផ្ទះសំបីនេះព្រោះខ្លួនសានេះគម្រាមថាមិនខ្លាចបងបញ្ជាក់ម្ដងទៀតបងជួលនារីម្នាក់ដែលគាត់ចេញមកទៅធ្វើការគេថាឲ្យមកជួបគេមកអត់ធ្វើអីទេមកនិយាយល្អទេសម្រាប់ដល់ឬសម្លេងទូរស័ព្ទបាទមកលឺទូរស័ព្ទគេទៅដើមយកទូរស័ព្ទហ្នឹងដល់ខ្ញុំអត់ឲ្យពបតៃបតបគ្នារុញខ្ញុំសំណួរជួយនេះខ្ញុំមកតំភឹងខ្ញុំទួលឡើងជន់បាទហើយគាត់ខ្លួនហើយគេបីគាត់បាទហើយគាត់ថានឹងឯងក្បត់អញឲ្យវាចេញទេអានេះខ្ញុំអញតាមដានប្រហែលថ្ងៃហើយអានេះគិតឯងក្បត់វិញនិយាយតែចឹងហើយទេទៅប្រពន្ធទៀតថាចេះអានេះគិតទៅអានេះធ្លាប់សម្លាប់នេះស្ដាប់មើលនេះស្ដាប់មើលស្រីក្បត់ស្រីថោកស្រីក្បត់ទេទៅប្រាប់ប្រពន្ធចឹងទៀតហើយគាត់អ្នកហៅខ្ញុំទៅសោះទេទៅប្រាប់ប្រពន្ធថានេះស្ដាប់មើលស្រីក្បត់ស្រីថោកស្រីក្បត់ទៅគាត់តែទៅប្រាប់ពុនគាត់ទៀតតែទៅប្រាប់ឲ្យពុនគេស្ដាប់ថាខ្ញុំហ្នឹងអាក្រក់បាទអ្នកហៅប្តីគេក៏ប៉ិតខ្ញុំធ្វើការទេយ៉ាងមកថាគាត់ប្រើគេគាត់ហៅខលហៅយើងហើយគាត់ប្រាប់ប្រពន្ធគាត់ថាយើងហ្នឹងបរោគាត់ទៀតហ្នឹងហើយហើយឥឡូវគាត់គម្រាមថាម៉េចមិញហ្នឹងមុននឹងចេញមកនេះមុនមកដល់ការប្តឹងនេះបងគាត់មាននិយាយថាឲ្យយើងថាស្រីក្បត់ស្រីថោកស្ដាប់មើលប្រាប់ប្រពន្ធគេអញ្ចឹងមិញថាបងតែតោះមួយណាអូអាហ្នឹងថ្ងៃមុនថ្ងៃហ្នឹងអត់ហ្នឹងហើយថ្ងៃមុនគាត់ថានឹងឯងហ៊ានតែក្បត់អញសម្រាប់ចោលបាទក៏សម្រាប់បាទហើយចឹងបាទបើថាជុកប្តីវិញសម្រាប់ចោលហើយណាថាហ៊ានតែក្បត់ថាចឹងបាទបើហ៊ានតែក្បត់ណាហ្នឹងហើយបាទ
ហើយខ្ញុំក្បត់ទៅណាខ្ញុំអត់បានទៅក្បត់ទៅអ្នកណាទេតែប្តីមកនេះគេមកមើលកូនគេមកសួរកូនសួរសុខទុក្ខកូនហើយខ្ញុំទៅហាមមិនឲ្យគេមកមិនបើកូនគេដែរបាទហើយយើងបែកបាក់គ្នាប្រចាំក៏ដោយក៏កូនយើងហ្នឹងហើយហ្នឹងហើយបាទចុះបងកន្លងមកបងមិនបានទៅជំនាញប្រាប្រពន្ធភាគីខាងបរោះនោះទេអត់បានទេព្រោះអីគេមិនត្រូវមួយយើងយើងទៅនិយាយមកកើតគេនិយាយរួមគេស្ដាប់ប្តីគេគេថាយើងនឹងអាក្រក់ប្តីគេល្អបាទបាទអរគុណច្រើនមកអរគុណច្រើនឡើងបងទៅណាវិញទៀតបងឡើយទៅណាទៀតទៅដាក់ពាក្យបណ្ដឹងដាក់ពាក្យបណ្ដឹងការទៅដាក់ពាក្យបណ្ដឹងដាក់ពាក្យបណ្ដឹងការពីខ្លួនណាចាចាបាទឡើយបងគេក៏ចូលចូលទៅដាក់ពាក្យបណ្ដឹងការពីខ្លួនណាបាទឡើយចែកមីក្រូនេះវិញបាទបាទបាទអរគុណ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 បងអភិបសារព័ត៌មានអរគុណបាទបាទអរគុណបាទបាទប្រិយមិត្តទស្សនិកជនជាទីគោរពបាទយើងឃើញថាបន្ទាប់ពីបាទបងស្រីដែលគាត់បញ្ជាក់អមាញ់មិញហ្នឹងថាបាទគឺករណីគាត់ហ្នឹងឥឡូវគាត់បានដាក់ពីបណ្ដឹងហើយចំពោះករណីយើងមិនដឹងថាបាទយ៉ាងគាត់យ៉ាងម៉េចតែការបកស្រាយមិញហ្នឹងយើងទទួលព័ត៌មានបានហើយគឺបងស្រីគឺគាត់ខ្លាចចិត្តនឹងការអភ័យខ្លាចខ្លាចសំណាក់ពីបងប្រុសម្នាក់ដែលមានការតំណាក់តំណងស្នេហាជាមួយគាត់ហ្នឹងអមកគម្រាមកំរែងគាត់ឬក៏បាប្រើរហូតដល់ឥឡូវពើអ្វីផ្សេងគាត់បីទៅលើគាត់ហ្នឹងជាងគាត់អត់ខ្លាចចឹងបានអបដាំអ្នកសារព័ត៌មានអត់ធ្វើការជួយផ្សាយចឹងជាងឃើញតែបន្ទាប់ពីធ្វើការផ្សាយមុខអត្តការបាទខណ្ឌអសីកែវគឺគាត់អត់បានចោះទៅដាក់ពាក្យបណ្ដឹងហើយឥឡូវយើងបាទបង្វែរប្រិមត្តទស្សនិកជនទៅទស្សនានៅខាងក្នុងទាំងអស់គ្នាកុំឲ្យថាបាទរឿងនេះយ៉ាងម៉េចការទទួលពាក្យបណ្ដឹងអីយ៉ាងម៉េចយើងទៅអមើលទស្សនភាពនៅខាងក្នុងទាំងអស់គ្នាបាទនេះជាសាលាសង្កាត់សេកែវនិងប៉ុននគរបាលខណ្ឌសេកែវបាទឥឡូវយើងចុះទៅដល់ទីតាំងកន្លែងនេះទាំងអស់គ្នាបន្ទាប់ពីបងស្រីម្នាក់ដែលគាត់បានអះអាងថាបាទគឺបងប្រុសម្នាក់គឺមានតំណែងស្នេហាជាមួយគាត់ទាំងខ្លួនគាត់មានប្រពន្ធហើយខ្លួនគាត់ក៏មានគ្រួសារបាទមានប្តីមានអីដែរហើយបន្ទាប់ពីអត់តំណាក់តំណងបានរយៈពេលបាទមួយរយៈហ្នឹងគឺបៃធ្លាយបាទបៃធ្លាយហើយបងស្រីហ្នឹងគឺត្រូវបានគេកម្រៀងកំហែងបាទប៉ដឹងអ្នកសាព័ត៌មានជាច្រើនអង្គភាពតែម្ដងឥឡូវយើងបាទជើចូលក្នុងទាំងអស់គ្នាបាទព្រោះរសារយើងឃើញរឿងរ៉ាវបាទច្រើនការស្នេហាអត្រីកោនឃើញមានច្រើនករណីហើយជាពិសេសសូមបាទផ្ដាំផ្ញើឲ្យបងស្ត្រីស្ត្រីមុននឹងជឿជាក់លើបរិះណាមួយត្រូវស៊ើបឲ្យដឹងពីប្រវត្តិបាទសាវតារបស់គាត់ហងថាគាត់មានគ្រួសារមានប្រពន្ធកូនហើយឬនៅព្រោះដោយសារបរិះបាទមួយចំនួនតូចពេលតែគាត់អលុំលងបាទស្នេហាអាចជាមួយបងនារីនារីបាទគឺគាត់អត់តែងតលាក់ពីប្រវត្តិរបស់គាត់ដោយមិនប្រាប់បាទថាគាត់បាទមានគ្រួសារមានប្រពន្ធកូនព្រោះបើសិនជាប្រាប់បាទខ្ញុំជឿថានារីបាទគ្រប់រូបគឺមិនទទួលយកទេបាទគឺមិនទទួលយកទេបាទព្រោះដោយសារបាទយើងដឹងតែគេមានគ្រួសារហើយហើយយើងទទួលបាទបានដឹងនៃគាត់បានប្រាប់ថាគាត់កំពុងតែនៅកពៈជប៉ុនជាមួយគ្រួសារខ្ញុំជឿថានារីតែគាត់អត់ទទួលដឹងព័ត៌មាននេះហើយគាត់នៅតែឈោងណៃទទួលយកបាននោះទេបាទខ្ញុំជឿបាទឥឡូវយើងឃើញថាបន្ទាប់ពីធ្វើការផ្សាយបាទជាមួយខ្ញុំបាទ BKK និងរួមស្ថាប័នជាច្រើនទៀតគឺគាត់បានចូលទៅដាក់ពាក្យបណ្ដឹងការពារខ្លួនហើយ
ឥឡូវសួរបងប្រុសតែគាត់នឹងប្តឹងដោយសារប្តឹងអាហ្នឹងអាហ្នឹងវាយវាយប្តីគាត់នោះក្នុងប្រតិទិហេនហ្នឹងទៀតវាយទៀតវាយកករបួសស្នាមទៅទៀតចុះប្តីគាត់សាក់ធំជាងម្នាក់ហ្នឹងមិនក៏ទៅម្នាក់ហ្នឹងហ៊ានវាយយើងអត់ដឹងថាខ្សែហគេមិនដែរអាហ្នឹងវាអត់ដឹងទេបាទព្រោះថាវាការសម្រុះសម្រួលពីនយោបាយសាលាហ្នឹងថាទៅយើងសិតថាអង្គភាពតែមួយអីចឹងណាបាទតើអង្គភាពតែមួយយើងសម្រុះសម្រួលគ្នាទៅអញ្ចឹងបានន័យថាអ្នកទាំងពីរហ្នឹងគឺជាពួកម៉ាក់ជាមួយគ្នាហើយធ្វើទៅគ្នាទៀតណាធ្វើហ៊ានទៅទៀតតែប៉ុន្តែអាមួយខណ្ឌវណ្ណៈនោះវាថោកនេះអានេះវាញ៉ាយប្រពន្ធគេវាញ៉ាយប្រពន្ធគេវាញ៉ាយវាញ៉ាយពួកម៉ាក់គ្នាហើយចង់លួចស៊ីប្រព័ន្ធគេអាហ្នឹងហើយតោះពេលគាត់នេះគាត់ឆោតដែរគាត់អាបៀបថាអឺបាទចាខ្ញុំបោកការលួងលួងប៉ុន្តែអត់មានទាន់បានអីទេគាត់លួងលួងអាបៀបតាមលេខទូរស័ព្ទតាមអីចឹងទេតោះពេលប្តីគាត់ចាប់បានចាប់បានទៅក៏បានកម្មកោសមួយគ្នារហូតចឹងទៅតកម្មកោសមួយគ្នារហូតតពេលដែលប្តីគាត់បែកមួយគ្នាមួយសាចឹងទៅប្តីគាត់មកវិញអាមួយនេះវាមិនដឹងតែម៉េចវាចង់ដូចថាវាចង់បែកម្បាក់ខ្លួនសាគេហ្មងហើយអាប្រពន្ធគាត់ហ្នឹងមនុស្សមួយបងហ្នឹងរហូតអត់ហ៊ានទៅដល់នេះហ្នឹងមួយបងគាត់នឹងធ្វើការចាក់នឹងរហូតចឹងបាទតែអាមួយនេះតព្រឺឃើញប្តីគេមកវិញវាមកតាមទៅរឿងនេះទៀតវាដូចមកបឈឺប្តីមកឈឺប្តីថាវាមកឆក់ទូរស័ព្ទពីប្រពន្ធហ្នឹងចេញមកធ្វើការហ្នឹងឆក់ថាអឺណែប្រពន្ធហ្នឹងដេកមិនអាយនៅទីសំថាហ៎និយាយចឹងឆក់ហើយវាស្វឹងអាហ្នឹងស្វឹងហ្មងហ្នឹងស្វឹងហើយឆក់ទូរស័ព្ទមានបតាយបតបរុញគាត់អុកគូទៀតរុញបងស្រីហ្នឹងអុកគូទៀតហើយសួរថាគាត់ហ្នឹងវាសិតអីមកធ្វើចឹងហ្នឹងហើយចឹងប្តឹងដំណងដំណងហ្នឹងដល់នាយកសាលាមិញអីគេក៏គាត់ស្អីគេមិញជាតារាបាទជាតារាដែលជាឯអាដាមជាតារានេះដែលជាបាទហ្នឹងហើយដែលគាត់មេថ្នាក់ដឹកនាំតាហ៊ានមួយហ្នឹងនេះតាហ៊ានសាក់4កន្លះហ្នឹងទួនទីអីគេអត់ដឹងទេបាទឈ្មោះខណ្ឌវណ្ណៈនេះហ្នឹងជួយនេះខណ្ឌវណ្ណៈនេះហ្នឹងហើយឲ្យគាត់ធ្វើចរិតឲ្យវាថ្លៃស្នូលទៅហ្នឹងឲ្យវាថ្លៃស្នូលទៅចរិតថ្លៃស្នូលទៅអានេះខូចខូចមកកងពលខូចមកអង្គភាពហ្មងគេហៅថាមកអាយុកថាហ្នឹងហ្មងមែនអត់ណាស់វាដើរញ៉ាយប្រពន្ធគេហើយអីវាដឹងស្អីគេវាមកនេះនេះហ្នឹងហើយនេះអត់ទេតិចទៅដាក់ live ដែរចាំមើលខ្ញុំយកឲ្យ live ឲ្យស្រួលហើយម្នាក់ម្នងនេះគាត់នៅខាងលើតាហើយបាទគាត់ទៅដាក់ពាក្យដឹងកាតនិយាយនេះនិយាយថាលោកអត់ទេនៅនេះនៅក្នុងបទាយហ៎អញ្ចឹងបាទក្នុងបទាយទៅហ៊ានក្រសួងការពារជាតិក្រសួងការពារជាតិហ្នឹងហើយអូគាត់ក៏នៅសាយសុខហ្នឹងហើយវាតាមរស់រឿងគេហ្មងតាមរស់រឿងតាមនេះតាមដូចថាបំបីម្បាក់គេហ្មងអញ្ចឹងអ្វីដែលបងបានដឹងមកនៅសាច់រឿងរ៉ាវផងគាត់បងស្រីម្នាក់គាត់បាននិយាយផ្ដល់ព័ត៌មានបទពិភាក្សាជាមួយអ្នកកសែតនេះហើយសាច់រឿងតើបងអាចដឹងថារយៈពេលប្រហែលខែប្រហែលឆ្នាំអូរឿងហ្នឹងរាប់ឆ្នាំហើយប៉ុន្តែវាហើយរាប់ឆ្នាំហ្នឹងវាតាមសម្ដឹងរឿងហ្នឹងរាប់ឆ្នាំហើយវាមួយឆ្នាំពីរឆ្នាំហើយតែគាត់ថាឆ្នាំពីរឆ្នាំហ្នឹងការសម្រុះសម្រួលនេះហ្នឹងគឺគាត់អត់ដែលតាក់ទងមួយអាហ្នឹងទៀតទេតែអាហ្នឹងឲ្យតែពេលដែលវានេះវាមករើរឿងគាត់ជាស្ត្រីហ្នឹងនេះមកររឿងគាត់មកអញ្ចឹងបានគាត់និយាយថាគាត់ប្រកាន់ថាគឺជារបស់ផងគាត់ហ្នឹងហើយហ្នឹងហើយដោយថាអាបៀបវាចាញ់ពាកម្ដាយថាវាធ្វើម៉េចឲ្យគ្រួសារហ្នឹងបែកបាក់គ្នាអញ្ចឹងវាចាញ់ពាកហ្នឹងមកបើវាអត់បែកបាក់គ្នាទេគឺវាអត់សុខចិត្តទេអ្នកបងអូនសុំសួរបងបន្ថែមទៀតមើលឫសាបងអ្នកដឹងយើងខាងហ្នឹងអញ្ចឹងពេលដែលតំណាក់តំណងជាមួយគាត់ហ្នឹងតើរយៈតំណាក់តំណងប្រហែលឆ្នាំប្រហែលខែហើយហើយមានដឹងថាភាគីទាំងសងខាងគឺស្ទើរតែមានគ្រួសារទាំងអស់វាដឹងព្រោះអាខណ្ឌវណ្ណៈហ្នឹងក៏វាពួកម៉ាក់ប្តីប្តីគាត់ដែរអូគឺដំបងគឺជាមិត្តភក្តិមិត្តភក្តិស៊ីចុកឯងមួយគ្នាបាទតើពេលដែលឃើញប្រពន្ធគាត់
កម្មកុសមួយប្តីអញ្ចឹងវាលួងលោមវាលួងលោមអាបៀបណែនាំថាកុំឆ្លួមអីនេះបាទពេលវាមិនមែនលួងលោមអាបៀបនេះអាបៀបលួងលោមចង់យកពុនគេអូអញ្ចឹងនេះមិនក្រៅពីត្រីញាតអាឆ្លៀតអាត្រីឆ្លៀតអាចង់លេងពុនគេនេះអាចង់ចង់នេះពុនគេបាទតទៅពេលហើយគាត់នឹងក៏មានលេខទួយចុះផ្ទះទួនមុខគ្នានោះបាទអញ្ចឹងចេះធ្វើល្អអញ្ចឹងណាតចេះធ្វើល្អធ្វើអាបៀបធ្វើល្អធ្វើអីចឹងទៅតហើយប្តីគេទៅបាត់ចឹងមានលេខមានអីតេអញ្ចឹងទៅក៏តេម្នាក់ម្នងមួយនិយាយណែនាំអញ្ចឹងណាតែវាបានតណែនាំអញ្ចឹងទេវាបានណែនាំវាអត់ទាន់មានអីទេប៉ិនគាត់ថាសំដីរបស់វាគឺអឺវាចង់បែកបាក់គេហ្នឹងហ្មងតពេលប្តីនឹងដឹងប្តីនឹងដឹងសាច់រឿងសាច់អីថាដូចថាណែគេទុនអញ្ចឹងដែរនិយាយតាក់ទងគ្នាអញ្ចឹងណាប្តីនឹងក៏ប្តីនឹងក៏នេះប្តីនឹងក៏ដឹងអញ្ចឹងក៏មានការបែកបាក់គ្នាតពេលប្តីនឹងគេបែកបាក់គ្នាមួយរយៈប្តីនឹងមកវិញវារើរឿងគាត់ទៀតមកវាយគាត់មុខរងចាក់រងអីទៀតអញ្ចឹងបែកប្តីនឹងបាយប្រពន្ធនឹងទាញទូសាប់ទូអីច្រានអីចឹងណាអីលឺថាខាងភីគីខាងបងទាហ្នឹងវាយប្តីបងស្រីនឹងទៀតមែនវាយពីមុនមកវាយប្តីបងស្រីហ្នឹងមានរឿងរាវប្តឹងផ្ដាល់ដល់តុលាការម្ដងហើយប៉ុន្តែដល់តែពេលការសម្របសម្រួលរបស់នាយកសាលាក្រសួងការពារជាតិហ្នឹងថាយើងសត្វថាកងពលមួយអីចឹងកុំឲ្យខ្មាស់គេអញ្ចឹងណាចឹងធ្វើកិច្ចសន្យាថាគឺកិច្ចសន្យាទៅតែអាហ្នឹងវានៅតែតាក់ទងវាអត់នៅតែតាមរឿងអត់មាននេះតេមកគេជឿចាស់ឆ្អេះមិនក៏ដូរលេខទូរស័ព្ទមួយក៏រកលេខឲ្យទៅបានឃើញដែរបាទបងអធិស្ឋានតើការលេងលះគ្នារវាងប្តីប្រពន្ធជាមួយនឹងបងស្រីម្នាក់នេះតើមានការលេងលះដល់តុលាការដែរទេអត់ដល់តុលាការដល់ធំសង្កាត់ប៉ុន្តែគេលេងលះមែនតែគេនៅប្តីគេប្រពន្ធគេនៅរកគ្នាដែរឡើយអញ្ចឹងតើការរនេះរងតាមរយៈដូចជាការមើលចូលសួរសុកទុកមើលកូនឬក៏ជាលក្ខណៈប្តីប្រពន្ធលក្ខណៈមើលកូនមើលអីចឹងណាប៉ុន្តែអាហ្នឹងវាមិនដឹងវាមិនវាឆ្ងល់វាមិនដឹងវាមិនវាទួនទីអីមកខ្យាគេនេះវាដឹងទួនទីអីមកខ្យាគេអាចថតដល់ពេលវាមកខ្យាគេមកខ្យាគេហ្នឹងវាបែរទៅជាប្រើអំពើហិង្សាដាក់គាត់ទៀតបាទចុះមុននឹងឈានដល់ការខ្យាក្នុងការដែលថាហាមប្រាមមិនអោយប្តីប្រពន្ធគាត់ហ្នឹងមករកគាត់ក៏ដូចជាមកមើលកូនតើរវាងបរោះហ្នឹងគាត់បានរៀបចំជាអវ័យមួយដោយថាអាចលើសពីលក្ខណៈជាលក្ខណៈសង្សារធម្មតាឬក៏ឈានទៅដល់ការសែនព្រេនខាងណាខាងប្តីមែនអេអានេះវាអត់មានតម្រាក់ម្ដងអីហ្មងអត់មានតម្រាក់អត់តម្រាក់ម្ដងអីសតមកនេះអាខានវណ្ណៈនេះអាតាហាននេះវាមករំខានបាទវាដូចថាវានេះហ្មងវាដឹងថាខាងនេះទុនខ្សោយហ្នឹងហើយដឹងថាខាងនេះទុនខ្សោយអញ្ចឹងវាចេះមករករឿងគាត់ឲ្យគាត់ទៅមានការភ័យខ្លាចហូនចុះបងមានដឹងថាមុខតំណែងការងារគាត់នៅក្នុងស្ថាប័នអង្គភាពហ្នឹងតើគាត់ទួនាទីគេវិញហ្មងអត់ដឹងដែរតែសាក់4កន្លះសាក់4ហ្មងណបាទខណ្ឌវណ្ណៈហើយចុះនៅក្រសួងការពារជាតិបាទខណ្ឌវណ្ណៈចុះមុនពេលដែលបងស្រីគាត់មកដាក់ពាក្យបណ្ដឹងហើយហៅអ្នកសារព័ត៌មានធ្វើការជួយផ្សព្វផ្សាយដើម្បីឲ្យជាតាងមួយឆ្លោះបញ្ចាំងបាទពីបញ្ហារបស់គាត់ដោយសារគាត់មានការប្រតិភ័យព្រោះដោយសារការកម្រៀងកំហែងពីបងផែនវណ្ណៈខណ្ឌវណ្ណៈបាទជាមុខតំណែងសាក់4នៅកងយោធាមួយកន្លែងហ្នឹងគាត់កម្រៀងមហាញខ្លាំងអញ្ចឹងមុនហ្នឹងដូចខ្ញុំបានទទួលព័ត៌មានថាបើសិនជាបងបញ្ជាក់ថាបើសិនជាហៅអ្នកសារព័ត៌មានមកផ្សព្វផ្សាយរឿងគាត់អាហ្នឹងគាត់មានលក្ខខណ្ឌអីវិញបងឮថានិយាយសម្ដីថាចេះថាហ៊ានថាអ្នកកសែតណាមួយហ៊ានផ្សព្វផ្សាយរឿងរបស់គេហ្នឹងគេវាយខ្នោះហ្មងគេនិយាយអញ្ចឹងអានេះតាមព័ត៌មានដែលគាត់និយាយប្រាប់យើងបាទបងហើយតែអញ្ចឹងនេះនិយាយមួយសារបាទអ្នកកសែតចឹងខ្ញុំស្អីស្លាប់ចង់ជួបមកអាហ្នឹងតិចនេះមុខវាបាទអត់ទេចង់ចំណាយស្អីស្លាប់វិញចង់ជួបមកអាហ្នឹងតែវាហ៊ានហាមាត់ថាវាចង់ចាប់អ្នកកសែតណាស្អីស្លាប់ចង់ជួបវាតើឲ្យវាចាប់មើលអាសាក់មួយកន្លះនេះអាថោកទៀតនេះនេះអាខណ្ឌវណ្ណៈនេះអាថោកទៀតនេះស្អីស្លាប់ចង់ជួបស្អីស្លាប់ចង់ជួបតើវានឹងខ្លាំងប៉ុណ្ណាវាផ្កាយប៉ុន្មានដែលវាហ៊ានចាប់ពួកសកម្មជនយល់ទេ
ពួកសកម្មជនជួយសង្គ្រោះប្រជាពលរដ្ឋបំរើប្រជាពលរដ្ឋមិនមែនឲ្យឯងមកវាយបាយខ្នងទៅស៊ូទេពួកឯងនេះគឺជាទាហានដ៏ថោកទាបបំផុតអាខណ្ឌវណ្ណៈនេះជាទាហានដ៏ថោកទាបបំផុតដែលជាជាទាហានឆ្កែលួងលោមរំលោភតាមលួងលោមគេវាតាមលួងលោមរំលោភគេហ្នឹងយល់អញ្ចឹងសូមសំណុំកសំណុំដល់អាដាមជាតារាណាសូមសំណុំដល់អាដាមដកក្បាលដកក្បាលអាខណ្ឌវណ្ណៈចេញកុំឲ្យវាមានបញ្ហាតទៅទៀតឬដល់សម្ដេចពុករបស់ខ្ញុំប្រយ័ត្នណានេះសាច់ស្លាប់សូមប្រាប់ជាមុនណាសូមអាដាមដកក្បាលអាខណ្ឌវណ្ណៈនេះចេញកុំឲ្យវាខូចអង្គភាពខូចអង្គភាពគេយល់ទេវាប្រើអំពើហិង្សាវាគម្រាមសម្លាប់ណាញ៉ែប្រពន្ធគេញ៉ែប្រពន្ធគេលួងលោមប្រពន្ធគេឲ្យគម្រាមសម្លាប់គេទៀតមិនមែនធម្មតាណាបងកាត់បងឯងទីចឹងមកដល់ឥឡូវនេះយើងមកដល់ប៉ុស្តិ៍ហ្នឹងក្នុងគោលម្ដងយ៉ាងម៉េចអីចឹងគោលម្ដងគាត់ជាដារីគាត់មកដាក់ពាក្យបណ្ដឹងការពារខ្លាចដូចថាតាមគម្រាមតាមអីគាត់ចឹងថាសម្លាប់ថាអីចឹងណាភិក្ខុខាងណាគម្រាមខាងណាដែរបងអាភិក្ខុនេះអាភិក្ខុអាញ៉ែប្រពន្ធគេនេះអាខណ្ឌវណ្ណៈដែលជាហ៊ានក្រសួងការពារជាតិសាក់បួននេះហ្នឹងកូនចៅរបស់ជាតារាអាហ្នឹងបន្ទាប់ពីយើងដឹងថាគាត់មានលួចចង់តំណែងញ៉ែប្រពន្ធហ្នឹងហើយញ៉ែប្រពន្ធពួកម៉ាក់តាមពុតគាត់ហ្នឹងត្រូវពួកម៉ាក់ប្តីគាត់ដែរអញ្ចឹងប្តីខាងប្តីហ្នឹងក៏ទាហានដែរប្តីហ្នឹងឈ្មោះចាក់សេងគាត់តួនាទីរបស់គាត់គឺខាងសាស្ត្រាចារ្យខាងកុំព្យូទ័របាទប៉ិនពួកម៉ាក់ជាមួយអានេះចឹងក៏មកប្តីប្រពន្ធគាត់នឹងធ្លាប់មានបញ្ហាជាមួយគ្នាអត់ទេប្តីប្រពន្ធគាត់អាចចានមរាវតែតែកិច្ចគ្នាហីបាទពេលតែតែកិច្ចគ្នាហ្នឹងអានេះវាមកលួងលោមវាមិនណែនាំគេថាណែនាំតែមិនមែនណែនាំឲ្យល្អទេណែនាំញ៉ាយប្រពន្ធគេចង់ធ្វើប្រពន្ធគេអញ្ចឹងណាថាងៀតឆ្លៀតពងនេះអាបណ្ណៈនេះហើយរឿងហ្នឹងម្ដងពីរដងហើយខាងប្តីគាត់ដឹងដែរប្តីតទៅពេលក្រោយឡើងទៅមានលេខទូរស័ព្ទទេអញ្ចឹងទៅប្តីចាប់ជាប់ទៅគាត់កម្មកុសមួយគ្នាអត់នៅមួយគ្នាទេហើយប្រពន្ធហ្នឹងក៏មករស់នៅមួយខាងបងដែរហើយសម្ដីបាននេះវាថាវាធ្វើម៉េចឲ្យគ្រួសារនឹងបែកបាក់គ្នាអញ្ចឹងតទៅពេលដែលប្តីនឹងមកវិញឃើញប្តីនឹងគាត់ខូចចិត្តគាត់អីមកវិញអញ្ចឹងណាគាត់មកវិញហើយណៃគេការណែនាំថាគាត់ឈប់តាក់ទងទូរស័ព្ទទូអីមួយអាពេលហ្នឹងទៅអាហ្នឹងអញ្ចឹងណាអញ្ចឹងគាត់ក៏អត់មានតាក់ទងអីទៀតដែរតទៅពេលដែលគាត់អត់តាក់ទងអីទៀតដែរតទៅពេលដឹងថាប្តីនឹងមកនេះវាមកតាមរករឿងហូតវាតាមមករឿងវាអត់មានទួនាទីអីមករករឿងគេទេគេចុះមកធ្វើការរំចាក់វិញវាទៅយកទូរស័ព្ទទូអីតែថងតែប្រពន្ធឯងដេកតែសំណាក់មើលអញវិញអញ្ចឹងវិញអញ្ចឹងហើយអាហ្នឹងម៉ាសាអាហ្នឹងតែខ្ញុំទន់អត់ទេហ្នឹងហើយតែរបៀបចាញ់ចាអាចាញ់ចាលរបៀបចាញ់ចាលបែកបាក់ហើយតាមពិតរឿងហ្នឹងដល់តុលាការម្ដងហើយរឿងនេះដល់តុលាការម្ដងហើយប៉ុន្តែការសម្រុបស្រួលរបស់នយុសាលានៅក្រសួងការពារជាតិហ្នឹងថាយើងសកលយុធឋានទាំងអស់គ្នាយើងកងកម្លាំងឯងទាំងអស់គ្នាយើងមិនឲ្យបែកសាលាមួយអញ្ចឹងណាហ្នឹងហើយតទៅពេលហើយតើតើវាសមមរួលមិនសាយធ្លាប់អានេះវាយប្តីគាត់ទៀតបានទៅជាដាក់ពាក្យម្ដងហ្នឹងដាក់ដល់តុលាការអាហ្នឹងហៅមែនណានេះអញ្ចឹងបងសូមកាត់ភាសាបងបន្តិចឥឡូវថាតំណោះខាងបងស្រីហ្នឹងគឺស្វាមីរបស់គាត់ហ្នឹងគឺបានទទួលព័ត៌មានហ្នឹងហើយហ្នឹងហើយហ្នឹងអញ្ចឹងខាងបងប្រុសដែលគាត់លួចបាទតាក់តងប្រពន្ធរបស់គេហ្នឹងតើខាងប្រពន្ធគាត់មានដឹងទទួលព័ត៌មានថាគាត់តាក់តងប្រពន្ធគេហ្នឹងអត់បងព្រោះគាត់សិតតែមានគ្រួសារយើងខ្លួនហ្នឹងហើយអាហ្នឹងឲ្យតែវាចង់មកវាមករបៀបមកនិយាយឌឺដងឲ្យតែដឹងប្តីគេនេះវាយកទូរស័ព្ទវាឲ្យជូនណាតេមកប្តីហ្មងពុកម៉ាក់គ្នាបាទតែហ្នឹងឯងអាវើកឯងប្រពន្ធឯងចឹងហ្មងអាប់តាមឆាលដៀលប្តីគេចឹងទៀតអាហ្នឹងឯងវាចឹងវាដៀលប្តីវានេះប្តីគេវានិយាយដូចថាដឹងខាងនោះខ្សោយអីចឹងដូចថាអញ្ចឹង
ឃើញអូបងសុំប្រចាំងមុខតិចទៀតបងសុំប្រចាំងមុខតិចទៀតមកអូមុខយកមីក្រូប្រចាំងមិញនេះលោកមុខគាត់នេះក្រាស់ខ្លាំងណាស់បាទក្រាស់មែនទែនបងបាទអានេះពីតោបាទគេមកទស្សនកិច្ចជនយើងឃើញបានភាគីខាងបាទបងស្រីនិងបងប្រុសដែលគាត់ទទួលព័ត៌មានផ្ដល់ឲ្យខាង BKK យើងហើយយើងឃើញថាយើងមិនមែនជាបាទខាងណាឬក៏ខាងបងប្រុសឬក៏ខាងបងស្រីដែលមានចំនួនបាទនៅក្នុងបាទការតាក់ទងស្នេហារវាងបាទមុខរៀងបាទអភិគីបាទខាងបងស្រីនិងអភិគីខាងបងសាក់បួនខណ្ឌវណ្ណៈមិញហ្នឹងអញ្ចឹងយើងមិនមែនជាបាទកាត់ឲ្យខាងណាត្រូវខាងណាខុសទេគាត់ថាយើងទទួលព័ត៌មានដែលគាត់ដល់ឲ្យយើងហើយគាត់បានអខមកអង្គភាពយើងដើម្បីឲ្យធ្វើការអបសរសាយរឿងរបស់គាត់អញ្ចឹងបាទរឿងនេះបើសិនជាបាទអភិគីម្ខាងទៀតបងខណ្ឌវណ្ណៈបាទពាក់សាក់បួនទៅការជាមន្ត្រីយោធាបើសិនជាទទួលព័ត៌មាននៅក្នុងការឡាយនេះបងអាចចុះមកបកស្រាយបានបាទព្រោះខ្ញុំមិនដល់ដាក់បន្ទប់ទៅលើខាងបងថារឿងនេះជារឿងបាត់ប្រកាសយ៉ាងម៉េចបាទព្រោះរសារបងស្រីនេះក៏បានទៅដាក់ពាក្យបណ្ដឹងដែរអញ្ចឹងយើងធ្វើការបញ្ចប់នៃការឡាយតែប៉ុណ្ណេះសិនបាទរាល់ព័ត៌មានបាទលម្អិតខ្ញុំនឹងអាប់ដេតទៅគេហៅទំព័រ BKK News ទាំងអស់គ្នាហើយយើងឃើញថាការដាក់ពាក្យបណ្ដឹងគឺរយៈពេលយូរអញ្ចឹងអរគុណច្រើនប្រិមិត្តដែលខំចំណាយពេលតាមដានទស្សនា BKK News ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលា